យើងគួរពេលដែលយើងរៀនចប់យើងគួរតែទៅរកស៊ីតែម្ដងឬមួយក៏យើងអាចទៅធ្វើការយកបទពិសោធន៍សិនមែនណាសំណួរនេះខ្ញុំថាទាំងពីរនេះវាអាស្រ័យ independent វាអាស្រ័យកាលណាយើងសិតនិយមន័យសម្រាប់មនុស្សទូទៅមិនត្រូវទេមិនត្រូវទេណាមនុស្សតែនិយាយពីបទពិសោធន៍ណាអ្នកទីទូទៅនិយាយពីបទពិសោធន៍តែខ្ញុំទាំងពីរនេះខ្ញុំថាអាស្រ័យបទពិសោធន៍ប្រសិនបើខ្ញុំឧទាហរណ៍ឯណាប្រសិនបើយើងរៀនមកយើងជាកូនអ្នកដែលធម្មតាគ្មានទុននេះបង្កើតក្រុមហ៊ុនហើយគ្មានអពមបណ្ដាយគ្មានបន្សល់របរស្អីឲ្យទេហ្នឹងតែធ្វើការឲ្យគេនឹងឯងតែបង្កើតទេបើគ្មានលុយផងហ្នឹងហើយទោះបីបង្កើតក៏បង្កើតបានតូចឯងហើយបើសិនជាគាត់រៀនបានខ្ពង់ខ្ពស់ថែមទៀតរបរត្រឹមដើមទុនពី 30,000 អីចាញ់ធ្វើការឲ្យគេហើយអញ្ចឹងវាអាស្រ័យហើយអាស្រ័យនឹងអាស្រ័យច្រើនណាមែនអាស្រ័យតែមកធម្មតាអាស្រ័យច្រើនរឿងបើបញ្យលសង់បលងាយរឿងហ្នឹងបាទបើនិយាយពីឱកាសទៅធ្វើការវិញពេលខ្លះហ្នឹងបបិសោតចាំបាច់ត្រូវការហើយប៉ុន្តែពេលខ្លះបបិសោតហ្នឹងគឺដូចប្រទេសកម្ពុជាអភិវឌ្ឍខ្ញុំឧទាហរណ៍ដូចនិយាយថាវាមាន2ទៀតតែយើងចង់ខ្លាយទៅជាសក្តិនៃល្បីឬមួយក៏ចង់ខ្លាយទៅជាគ្រាន់ជាអ្នកមានធម្មតាបើយើងមើលប្រទេសកម្ពុជាអភិវឌ្ឍរស់ស៊ីដេតលីបាច់រៀនច្រើនទេបាទបាយរៀនច្រើនសង់តែមិនចេះអាសូក៏រស់ស៊ីបានហើយទៅទិញដីកើតវល់លៀនទៀតហ្នឹងទៅរៀនដល់បណ្ឌិតដល់ណានៃមកទៅឲ្យប្រាក់ខែមក 1,000 2,000 ជាងកាលធ្វើគ្រូបរៀនដីសរប្រឡាក់ពេញដៃហ្នឹងហ្នឹងអញ្ចឹងវាអាស្រ័យទៅលើឱកាសហើយនឹងកលៈទេសាបបុគ្គលម្នាក់ម្នាក់យើងអត់កំណត់និយមន័យថាស្អីត្រូវខុសទេបើយើងទៅថាអត់ទេត្រូវតើទៅធ្វើការយកបបពិសោធន៍ខ្ញុំឲ្យទៅហើយណាចូលបើអពមដាយគាត់ជាអ្នករស់ស៊ីដីនឹងកំពុងចំណេញទាំងលៀនហ្នឹងឲ្យគាត់ទៅធ្វើឯណាជាយកបបិសោតពីស្អីតរលុយបានវល់លៀនហ្នឹងវាមិនអាចទៅរកបានទេវាមិនអាចទៅរលុយបានវល់លៀនដូចគាត់រស់ស៊ីដីសម័យប្រទេសកំពុងអភិវឌ្ឍហ្នឹងទេអញ្ចឹងវាអាស្រ័យតែបបិសោតខ្ញុំគ្រប់ត្រួតច្រើនជាងបបិសោតគ្រប់ត្រួតច្រើនជាងតែម៉េចថាបើសិនជាគាត់មានអពមដាយគាត់ជាអ្នករកទទួលទានស្អីមួយដែលដេកលីនគាត់បានលុយច្រើនស្រួលមែនក៏ប៉ុន្តែគាត់គោទៅតែធ្វើការក្រុមហ៊ុនដែលមានអាជីវកម្មស្តៀងដែរក៏មកធ្វើការនៅក្នុងស្ថាប័នខ្លួនឯងធ្វើការអាជីវកម្មស្តៀងវាបានបបិសោតមកដើម្បីយើងមកពង្រឹងអាជីវកម្មផ្ទៃក្នុងអញ្ចឹងបានជាគេតែងតែនិយាយថាឲ្យមានបបិសោតហ្នឹងគឺវាមានប្រសិទ្ធភាពច្រើនជាងការដែលទានតិចទានច្រើនក៏ដោយយើងទៅបង្កើតអាជីវកម្មភ្លាមអញ្ចឹងសម្រាប់ខ្ញុំចង់គ្រប់គ្រងគំនិតមួយនិស្សិតពាក្យថានិស្សិតណាពលនិស្សិតគឺអ្នករៀនណាបើយើងនិយាយថាអ្នកដែលក៏អត់រៀនទោះបីគាត់ចង់ទៅធ្វើការយកបទពិសោធន៍គេមកឲ្យធ្វើទេបើអត់រៀនផងទៅយកបទពិសោធន៍ណាគេឲ្យធ្វើមិនធ្វើស្មាត់ទោះមិនធ្វើជំនាញតែអត់ជំនាញតរ៉ែងទៅធ្វើស្អីបើពុំម្ដាយរកទទួលទានលបបន្សល់ទុកលុយវល់លៀនឲ្យមិនបន្តក្នុងតម្រងទៅយកបទពិសោធន៍អីបើគេមកឲ្យធ្វើតដាលហ្នឹងអញ្ចឹង everything independent on ហើយបើសម្រាប់និស្សិតវិញទោះបីថាគាត់មានឪពុកម្ដាយទុកមរតកឲ្យមិនទុកក៏ដោយចង់ទៅធ្វើការអីគេក៏ដោយខ្ញុំឲ្យយោបល់គាត់ទៅធ្វើបទពិសោធន៍ហើយបទពិសោធន៍នេះគឺទៅធ្វើឲ្យត្រូវនឹងជំនាញក៏បានមិនបាច់ត្រូវនឹងជំនាញក៏បានដែរអ្នកដែលធ្វើការជំនាញមិនប្រកាសថាជោគជ័យទេមិនប្រកាសថាជោគជ័យទេពេលខ្លះមិនប្រកាសថាជោគជ័យទេបាទសតថ្ងៃនេះខ្វះអីមិននិយាយឈ្មោះទេគាត់រៀនពេទ្យណាបាទគាត់រៀនពេទ្យ
តែឥឡូវនេះគាត់ខ្លាចទៅជាតកែខុនដូតកែបរិមមិនថឹកហើយបើសិនជាគាត់ធ្វើពេតនឹងមិនមកអភិសនានោះហ្នឹងហើយអញ្ចឹងបានន័យថាត្រូវតែមើលមនុស្សឆ្លាតខ្ញុំបញ្យល់មនុស្សដែលមានឱកាសខ្លាចទៅជាអ្នកជោគជ័យយើងនិយាយជោគជ័យនិយាយអ្នកមានលុយនេះជោគជ័យក៏បានមានលុយក៏បានដែរនិយាយចឹងហ្មងតាហ្នឹងហើយទីមួយគឺគាត់អ្នកដែលបង្កើតមកគាត់ក្នុងតកូលវណ្ណអភិជនតែម្ដងមកអ្នកធំអ្នកមានអីចឹងទៅគាត់មានលុយឲ្យស្រេចនឹងវាសនាគាត់អញ្ចឹងមកទី2គឺអ្នកដែលគេហៅថាមានឱកាសបាទអត់មានពុំម្ដាយគាត់គ្មានមិនសល់ទុកអីមកទេហ្នឹងតែមានឱកាសអាហ្នឹងខ្ញុំមានទិញទួយក្នុងនោះដែរមានឱកាសមានឱកាសហ្នឹងបានតែចាប់យកឱកាសត្រូវណាបាទរៀនហ្នឹងក៏ចាប់យកឱកាសត្រូវដែររៀនក៏ចាប់យកឱកាសត្រូវដែរបាទឱកាសមានច្រើនណាឱកាសចាប់យករៀនត្រូវឱកាសចាប់យករបរត្រូវឱកាសចាប់យកពួកម៉ាក់ត្រូវឱកាសសេពគប់ក្រុមត្រូវសិតឱកាសទី3គឺគាត់គ្មានទេគ្មានឱកាសមានអីទាំងអស់ក្នុងឯងគ្មានបន្សល់ទុកមកដកអីនឹងពីនោះអត់មានអីលីងគឺគាត់អ្នករៀនហ្មងគាត់រៀនបកកែបាទគាត់រៀនបកកែគាត់រៀនបកកែគាត់មានឱកាសដែរអញ្ចឹងគាត់អាចនឹងខ្លាចទៅជាអ្នកមានគាត់អាចខ្លាចទៅជាអ្នកសិក្សាពូដូចគ្នាអញ្ចឹងនៅក្នុងសប្ដថ្ងៃនេះយើងមើលវិញយើងមើល3ហ្នឹងបើមានដោយតកូលគាត់ពួយពងផោះគាត់ហើយមានដោយសារបពពួកឬមួយក៏ឱកាសហ្នឹងហើយដូចមានដោយសាររៀនហ្នឹង3 4ហ្នឹងដល់ជាគ្រូទាយបែបខ្លួនឯងទាយខ្លួនឯងត្រូវជាងគ្រូទាយជាងការទាយមិនត្រូវទេព្រោះគ្រូទាយជាងការមើលខ្លួនឯងមិនត្រូវដែរមានតែខ្លួនឯងមើលខ្លួនឯងហ្នឹងហើយខ្លួនឯងនៅក្នុងឱកាសមួយណា3 4ហ្នឹងមានឪពុកម្ដាយមានលឿនអត់ទេរៀនបានច្រើនទេហើយមានបពពួកអត់ទេមានឱកាសធ្វើអីទេ4ហ្នឹងគឺខ្លួនឯងធ្វើគ្រូទាយខ្លួនឯងច្រើនជាងគ្រូទាយទាយឲ្យហើយបានយើងពង្រីកនៅអវ័យដែលបន្តបើ4ហ្នឹងយើងឃើញថាយើងទៅធ្វើអីបានប្រឹងវាទៅដូចប្អូនដៅគាត់ណាគាត់ចាក់ចេញពីគ្រួសារចាក់ចេញពីគ្រួសារយូរ5 10ហ៎បែនងហើយអត់និយាយចេញពីគ្រួសារមករកស៊ីហ្នឹងអាយុប៉ុន្មានឆ្នាំ4 5 10ក្មេងយើងខ្ញុំផងហ្នឹងបាទខ្ញុំអាយុ12ខ្ញុំចេះរកស៊ីលក់សវកដបបាទសវកដបប្រវត្តិខ្ញុំឲ្យលក់នំគ្រាបលក់សវកដបលក់ស្ករកប់ខ្ញុំអាយុ12ឆ្នាំអាយុ17ឆ្នាំខ្ញុំចេញពីគ្រួសារចេញក្រោយគាត់2ឆ្នាំចេញពីគ្រួសារមកដោយសារអីនេះមិនមែននិយាយតាមគ្រួសារទេបាយអាពតមកហ្នឹងគ្រួសារខ្ញុំក្រមិនមែនក្រដល់ខ្ញុំក្រដល់ទាំងអស់គ្នាហើយខ្ញុំមើលទៅគ្រួសារខ្ញុំគ្មានក្តីរំពឹងអាលីងអត់មានអាលីងសម្រាប់ចិត្តចាក់ចេញតែម្ដងអត់មានស្រាប់នៅណាតោះសោះព្រោះដឹងថាគ្រួសារមិនអាចផ្ញើវាសនាបានទេត្រូវតែចាក់ចេញខ្ញុំអាយុ24ឆ្នាំខ្ញុំសល់លុយជិត100,000ដុល្លារឆ្នាំនោះណាបាទអាយុខ្ញុំ8ដល់10ឆ្នាំខ្ញុំសល់លុយខ្ញុំចាំជិត5ដុល្លារមាន5ដុល្លារឥឡូវ5ដុល្លារឥឡូវថោក5ដុល្លារនោះមិនធម្មតាទេនេះជាការសម្រេចចិត្តជាការសម្រេចចិត្តដោយឯកតោពីគីគ្មានហៅប៉ាខ្ញុំមិនសួរបាទអត់មានសួរប៉ាឲ្យមួយម៉ាត់ចេញតែម្ដងព្រោះភាពឆ្លាតផងមនុស្សមិនសូវដាក់ក្តីរំពឹងបងតើមិនស្អាតអត់ទៅដាក់ក្តីរំពឹងទៅលើអ្នកណាទេអ្នកដែលឆ្លាតត្រូវក្តាក់ក្តីនំពឹងទៅលើសមត្ថភាពរបស់ខ្លួនឯងច្រើនខ្ញីបើនិយាយអំពី successful personal ម្នាក់ឲ្យដើរទៅផ្លូវឆ្ងាយគឺមនុស្សម្នាក់វាសនានៅលើខ្លួនឯងច្រើនណាស់បាទទោះបីខ្ញុំនិយាយមិញ3 4មានមិនប៉ុន្តែការកំណត់វាសនាខ្លួនឯងគឺខ្លួនឯងជាអ្នកកំណត់ព្រោះមូលហេតុអីមនុស្សខ្ញុំចូលចិត្តប្រទៀងយកវាសនាគេមកនៅក្នុងក្រៅគ្រប់គ្រងរបស់ខ្លួនឯងបដោយការវាសនាខ្លួនឯងឲ្យគេអ្នករត់ទៅគ្រប់គ្រងនេះគឺបរាជ័យភ្លាមតែម្ដងព្រោះយើងដឹងហើយថាមនុស្សឥឡូវខ្ញុំអត់ទៅហោសៀវពលវែងទោះបីថាអពុម្ពម្ដាយបង្កើតខ្ញុំបង្កើតកូនខ្ញុំនេះជាបងប្អូនខ្ញុំនេះជាសាច់ញាតិខ្ញុំសួរថា
យើងគ្រាន់តែកំណត់ថានៅនឹងជានៅនឹងទេជាឪពុកជាម្ដាយជាបងជាប្អូនទេតែរឿងទាំងអស់មិនបាននៅមួយគ្នាទេរឿងទាំងអស់ការហូបចុកការដេកពួនដេករៀងរៀងខ្លួនហូបហូបរៀងខ្លួនឈឺចាប់ឈឺរៀងខ្លួនមកទោះទៅពេទ្យទៅរៀងខ្លួនទៅណាក៏រៀងខ្លួនដែរមនុស្សអត់ទៅផ្ញើវាសនាទៅលើពីណាខ្លាំងឯងតាមមនុស្សតែហ៊ានដាក់ការក្តីរំពឹងដាក់ផ្ញើវាសនាទៅលើអ្នកដទៃឲ្យខ្លាំងគឺភាពបរាជ័យមកភ្លាមតែម្ដងមកតែចាំថាបុគ្គលម្នាក់ម្នាក់ណាគឺអ្វីអ្វីទាំងអស់គឺនៅលើខ្លួនឯងទាំងអស់កុំចេះតែនិយាយហើយយកចិត្តដាក់ស្នាប់គ្រប់បែបយ៉ាងគ្មានអ្នកណាមកធ្វើជំនួសបានតែខ្លួនឯងទេមើលសួរលោកគ្រូសួរបងអូនឯងមើលពីណាមកសបាយជំនួសយើងមួយចង់ជួលបងអូនឯងសបាយជំនួសបានអត់ហេឥឡូវអត់ស្រួលខ្លួនមកជួលលោកគ្រូសបាត់ទៅពេទ្យជំនួសមកវាបានទេវាអត់មានបានទេគ្មានជួលអ្នកណាធ្វើអីជំនួសទេអាទាំងអស់នឹងហើយបានគេឲ្យមនុស្សហ្នឹងគេឲ្យគិតអំពីខ្លួនឯងកុំដាក់ក្តីរំពឹងទៅលើអ្នកដទៃអ្នកដទៃពឹងបានត្រឹមតែមកហូបបាយសុំបាយគេហូបសុំផ្ទះគេគេងសុំការគេធ្វើទេក្រៅពីនោះទាំងអស់គឺនៅលើខ្លួនឯងទាំងអស់តែមនុស្សចូលចិត្តយកខ្លួនឯងទៅផ្ញើលើគេហើយចូលចិត្តយកជីវិតគេមកដាក់នៅក្រោមខ្លួនឯងខ្ញុំអត់ចង់និយាយជ្រៅណាសប្តាហ៍ថ្ងៃនេះមនុស្សធ្វើខុសច្រើននៅក្នុងគ្រួសារជាច្រើនគឺយកអនាគតគេមកនៅក្រោមខ្លួនឯងតែម្ដងប្រសិនបើយើងឃើញថាមនុស្សនោះគ្មានអនាគតតរិះសោះចំណេះដឹងក៏គ្មានសមត្ថភាពក៏គ្មានអូខេយកគេមកចិញ្ចឹមមកបរិញ្ញគេទៅបដោះបដាគេទៅឲ្យបាយគេហូបទៅឲ្យកាយគេធ្វើអានឹងខ្ញុំថាត្រូវប៉ុន្តែមនុស្សខ្លះណាគេមាន talent របស់គេដែលគេ talent របស់គេល្អជាងយើងទៀតខ្ញុំធ្លាប់ share បទបង្ហាញខ្លះគ្រូសាខ្លះស្ដាប់អាចនឹងខឹងខ្ញុំដោយសារឲ្យយើងយកអនាគតគេមកនៅក្រោមយើងយើងកំណត់វាសនាគេហ្មងមិនគួរទេកុំឲ្យសោះកុំកំណត់កុំយកវាសនាគេមកលេងសើចនឹងផលប្រយោជន៍ផលយើងខ្ញុំ share អមតនិយាយចំពីណាស្ដាប់ខឹងខឹងចោះមិនគួរយកប្អូនមិនគួរយកក្មួយមកមើលកូនខ្លួនមកនៅធ្វើរបបរបស់ខ្លួនដែលយើងមិនប្រោសផលប្រយោជន៍គេកុំអីសោះយើងយកជីវិតគេមកលេងសើចកាលណាគេមានអនាគតណាបើស្រឡាញ់គេណាត្រូវឲ្យគេទៅរៀនត្រូវឲ្យគេធ្វើកិច្ចការដែលមានផលប្រយោជន៍ជីវិតគេណាកុំយកជីវិតគេមកលេងសើចច្រើនហើយដែលយកគេមកមើលកូនខ្លួនយកគេមកធ្វើការឲ្យខ្លួនដែលយើងមិនបានផ្ដល់ក្តីរំពឹងដែលយើងមិនផ្ដល់អនាគតគេទេជីវិតគេយើងមិនគួរធ្វើកិច្ចការរបៀបនេះហើយឃើញច្រើននៅសក់គេគេអាចធ្វើអញ្ចឹងឯងធ្វើអញ្ចឹងមានបញ្ហាណាព្រោះអីជីវិតគេណាជីវិតគេយើងអត់ទទួលខុសត្រូវពីវាសនាគេបានទេអញ្ចឹងមិនគួរយកជីវិតគេមកលេងសើចបានទេអ្នកខ្លះភ្លេចខ្លួនណាយកជីវិតគេមកលេងសើចតែម្ដងមកបាទអនាគតគេណាត្រូវដឹងណាអនាគតពេលខ្លះណាគេដើរខុសមួយថ្ងៃគេដើរខុសមួយជីវិតណាបាទខ្ញុំអត់បានទេណាដៃគូខ្ញុំបិទតែខ្ញុំឆ្លាញ់រាប់អានបុគ្គលិកឆ្លាញ់រាប់អានណាប្រសិនបើគាត់សុំចេញពីខ្ញុំណាឲ្យតែគាត់ប្រាប់ហេតុផលខ្ញុំជួយពិចារណាគាត់អ្នកឯងទៅកន្លែងថ្មីហ្នឹងប្រសើរជាងអត់ខ្ញុំមានសិទ្ធិតែ2គត់ទី1ហេតុអីបានអ្នកឯងចាក់ចេញសំណួរផងខ្ញុំទី2ខ្ញុំប្រមាលមើលឲ្យកន្លែងអ្នកឯងទៅអ្នកឯងមានអនាគតជាងនឹងអត់បើគាត់ឆ្លើយដល់ល្អគាត់មានផល Let's go ឲ្យគាត់ទៅតែម្ដងមកអត់មានខ្វាត់ទេរុញថែមទៀតហើយប្រាប់ថាឲ្យធ្វើល្អនៅកន្លែងហ្នឹងថែមទៀតហ្នឹងព្រះថាធ្វើមិនឲ្យល្អនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំមិនដែលយកវាសនាអ្នកណាម្នាក់មកដាក់នៅក្រោមផលប្រយោជន៍របស់ខ្ញុំយ៉ាងដាច់គេទេនេះហើយគឺជាគំនិតដែលនៅក្នុងធីមដែលយើងត្រូវតែគ្រប់ស្រឡាញ់អញ្ចឹងខ្ញុំជឿថាអ្នកដែលចេញពីខ្ញុំមិនដែលមានការអន់ចិត្តពីខ្ញុំទេអ្នកចេញពីខ្ញុំក៏នៅតែចាត់ទុកថាយើងជាមិត្តភក្តិនឹងគ្នាយើងជាធីមវឹកល្អមួយគ្នាព្រោះអីយើងមិនដែលធ្វើឲ្យមានឧបសគ្គយើងមិនដែលបង្កការលំបាកដល់អ្នកណាម្នាក់ឯងមានតែការ give ហើយនិងការ support របស់អ្នកឯងវិញពេកសំទោសណាហ្នឹង